ោមមកទឹកភ្នែកស្នេហ៍បាក់បែកយំយែកគ្មានថ្នាំជាបានតាមានធម្មពលវ័យទៅទៅបណ្ដាចិនត្រេកត្រោអាចង់នៅចិត្តចិត្តប្រថ្លៃបែដងថ្មីមួយដូចទៅបងពីកែងស្រាប់តែចង់ចឹងចង់យល់ពីស្នេហ៍អារម្មណ៍ផ្លៃផ្លៃចម្លែកខុសពីធម្មតាបែដងខឹងសម្បាពេលឃើញរៀងប្រានៅក្បែរគេបងធ្វើអោយអូនចង់ឈួតម្ដងម្ដងហើយដឹងទេស្ងៀមស្ងៀមតំលែងញញឹមដូចមនុស្សមិនគ្រប់ពេលសំឡឹងចំបងមកក្រហមដោយភ្លើងស្ទោពេលខឹងអង្គុយសំកុកសើមកម្នាអាយនៅណាប្រាប់បានបាននេះជាអាការៈស្នេហ៍អារម្មណ៍ប្រត្រៃប្រែលឿនជាងអាកាសធាពេលសំឡឹងចំបងពណ៌ក្រហមមិនបាច់លាបើសារភាពតើត្រូវសារភាពប្រាប់បងយ៉ាងណាស្នេហ៍អារម្មណ៍ផ្លៃផ្លៃចំឡាយខុសពីធម្មតាបេះដូងខឹងសម្បាពេលឃើញរៀងប្រានៅក្បែរគេបងធ្វើអោយអូនចង់ឈួតនៅម្ដងហើយដឹងទេស្ងៀមស្ងៀមតំលែងញញឹមដូចមនុស្សមិនគ្រប់ពេលសំឡឹងចំបងមកក្រហមដូចភ្លើងស្ទោពេលខឹងអង្គុយសំកុកសើមកម្នាអាយនោណាប្រាប់បានបាននេះជាអាការៈស្នេហ៍អារម្មណ៍ប្រែប្រែប្រែលឿនជាងអាកាសធាពេលសំឡឹងចំបងពណ៌ក្រហមមិនបាច់លាបើសារភាពតើត្រូវសារភាពប្រាប់បងយ៉ាងណាបងធ្វើអោយអូនចង់ឈួតនៅម្ដងហើយដឹងទេ